អ្នកមាធរតនតយស័កខ្ញុំប្រងម្ចាស់សូមលើកកំងអញ្ជលីអ្នកមស្ការទិដៅក្រថ្វាយបង្គំចំពោះគុណប្រតនត្រៃទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមនមស្ការកណាគុណចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានគង់នៅក្នុងគេហដ្ឋានបុណ្យក៏ដូចជាចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់នឹងបានឱកាសនឹងលើកយកនៅព្រះធម៌ទេសនាដែលជាប់តាក់ទងអំពីបុណ្យភូមិនឹងឲ្យបុណ្យភូមិនឹងគឺថាជាការប្រពៃឡើងដោយសារអាស្រ័យគណៈកម្មការអាចារ្យប្រសងញាតិញោមពុទ្ធបរិស័ទអ្នកភូមិចាក់ត្រឡោកយើងទាំងមូលឃើញទេបានមូលមតិគ្នាជាឯកច្ឆន្ទបានប្រពៃធ្វើនៅកម្មវិធីមួយគេហៅថាបុណ្យភូមិប៉ុន្តែមួយទៀតលោកមិនមែននិយាយចឹងគេថាធ្វើបុណ្យសាមគ្គីមែនទេបងណាសាមគ្គីនឹងសំខាន់ណាស់សាមគ្គីនឹងមានប៉ុន្មានអ្នកខ្ញុំដឹងហ៎សាមគ្គីប្រែតម៉េចប្រែការរួបរមហើយសាមគ្គីនឹងមានប៉ុន្មានមានប៉ុន្មានចំណុចទី1គឺកាយសាមគ្គីយល់ហ៎ប៉ុណ្ណាទី1កាយសាមគ្គីទី2វិជ័យសាមគ្គីទី3មនោសាមគ្គីអកាយសាមគ្គីមិនអូអ្នកភូមិចាក់ត្រឡោកគេស្រោគ្នាណោះឮថាធ្វើបនភូមិនិយាយមកទៅពេញផ្ទះពេញរោងអាហ្នឹងគេហៅមិនយល់កាយសាមគ្គីអើយលោកប្រកាសអាចារ្យគណៈកម្មការថាអូនាំនេះធ្វើបនភូមិមានលោកសំដែងធោះអូរបាក់ឬក៏ថាអូប្រគេនជាខាងលោកតាយើងធ្វើបនភូមិរលឹកនិតដល់ដែរអឺបុព្វការីជនរបស់យើងអញ្ចឹងអត់មានអីយើងនឹករលឹកគុណនឹងហើយយើងនឹកដល់បុព្វការីជនអូនឹងមានជុំគ្នាអញ្ចឹងនាំគ្នាបាយមកស្រាក់សឡងមកចានអីមកជុំគ្នាមកជួបជុំគ្នាបើត្រូវធ្វើរោងធ្វើរោងបើត្រូវធ្វើអីធ្វើអីអត់មានប្រកាន់ថាអូអ្នកនេះម្ចាស់បនអត់ទេមិនមែនទេយល់មែនទេតែអត់ទេគឺថាដល់ណាមកឃើញទើអីក៏ត្រូវជួយធ្វើណាគេហៅថាកាយសាមគ្គីសាមគ្គីល្អស្រួលទេយល់ប្រពុតសំដែងថាម៉េចការសាមគ្គីនេះឯងនាំមកនៅសេចក្តីសុខចឹងណាអញ្ចឹងសាមគ្គីគ្នាទៅណាញោមណាហ្នឹងហើយគុំទៅនេះទៅនោះអ្នកណាក៏ធ្វើបន់បានព្រះអង្គណាក៏ធ្វើបន់បានកាយសាមគ្គីរស់រួមជាមួយគ្នាទៅគេថាសុបាយហ្មងញោមហើយភូមិស្រុកយើងហ្នឹងមិនបាច់ចាំទេតែធ្វើបន់ញយញយបានបន់ញឹកញឹកគេថាបានសុខហើយមិនបាច់ចាំទៅណាទេណាញោមយល់ទេបងណាអញ្ចឹងរួមគ្នាធ្វើដល់កាយសាមគ្គីគេហៅថាការជួបជុំគ្នាជាថ្លុងមួយធ្វើដល់កែសាមគ្គីគឺធ្វើបុណ្យរួមគ្នាដោយកាយយល់ហើយញោមណាអូទី2វិជ័យសាមគ្គីយ៉ាងម៉េចអើសំដីវាចាពូលអែវាត្រឹមត្រូវអ្នកអស់គ្នាចឹងទៅណាញោមហ្នឹងហើយបើថាធ្វើអីឲ្យវាទៅតាមវាចាយើងចឹងណាហ្នឹងបើថាអូធ្វើបុណ្យឥឡូវយើងនាំគ្នាធ្វើអីសូត្រធម៌រួមគ្នាយល់ទេបងនឹងឯងចាំស្ងាត់ពីសោតធွားចាំធ្វើអីទៀតដល់និយាយគ្នាអីខុសពីម៉ោងហ្នឹងយើងនិយាយទៅអាហ្នឹងការសាមគ្គីធ្វើអីដែលជាវាចានាំឲ្យកើតបន់យល់អត់បងហ្នឹងឯងរួមគ្នាថ្ងៃហ្នឹងហើយមួយទៀតចិត្តគំនិតយល់ទេបងបើអាចារ្យផ្សេងប្រសងផ្សេងញាតិញោមផ្សេងគំនិតផ្សេងខ្លាំងអញ្ចឹងញាតិញោមធ្វើបានជាបន់កើតទេអត់ទេអញ្ចឹងត្រូវមានចិត្តគំនិតហ្នឹងរួមគ្នាយល់ទេបង
គាត់ថាមុនលោកមកប្រគេនចង្ហាន់ត្រូវតែមានចិត្តគំនិតទាំងអស់គ្នាថាត្រូវតែមកហ្មងគេថាគិតតែមកហ្មងយល់ទេបើណានេះនេះរួមគ្នាហ៎បានជាចិត្តគំនិតរួមគ្នាអញ្ចឹងបនហ្នឹងគឺថាកាយសាមគ្គីគឺប្របត្តិទៅដោយកាយណាញោមណាទី2វិជ័យសាមគ្គីគឺថានិយាយស្ដីអីឬក៏សោតធោះអីព្រមព្រៀងគ្នាអញ្ចឹងទៅកុំឲ្យជំទាស់ជំទាស់គ្នាណាបងតានេះសោតមើលលើយាយនេះសោតញាប់នៅតែឆ្លោះគ្នាតែអញ្ចឹងបានប្រយោជន៍អីញោមមែនទេញោមណាហ្នឹងហើយបើថាទៅមើលទៅមួយអត់មើលញាប់ញាប់ទាំងអស់គ្នាសិនណាយល់ទេបងហ្នឹងហើយចាំដល់សមួលគ្នាសាក្រោយវិញយល់ទេបងដល់ពេលសោតឲ្យបន្ទោសគ្នាទៀតអ្នកណាវាមានកម្លាំងចិត្តធ្វើមែនទេញោមតានឹងសោតធေါ်ញាប់អស់ថ្ងៃក្រោយមិនបាច់រកគាត់ទេយល់អត់អ្នកណាគេមានកម្លាំងចិត្តធ្វើអត់ទេណាអញ្ចឹងយើងត្រូវរួមគ្នាឲ្យគាត់ញាប់សិនណាចាំក្រោយចាំអូលោកតាជួយសម្រួលឲ្យវាយឺតមកអំពើមកអីស្រួលសោតរបស់គ្នាយល់អត់ប៉ុណ្ណាដល់គ្នាពុកសោតសោតស្រាប់តែស្រែកតាអីសោតនឹងញាប់មិនខាញ់អញ្ចឹងអីអញ្ចឹងទៅឆ្លោះគ្នាអាហ្នឹងវាអត់មានវិជ័យសាមគ្គីទេយល់អត់ប៉ុណ្ណានឹងយើងត្រូវមានវាចាររួមគ្នាចេះសម្របសម្រួលគ្នាដោយវាគុំប៉ះអីថាប៉ះអីថាវាចារវាអត់សង្ឃុំចាំនិយាយគ្នាក្រោយវេទិកាយល់ទេយល់ណាអាពងកម្មវិធីវាទោសគ្នាអាត្មាក៏មិននៅដែរមែនទេបងអញ្ចឹងវាចាររបស់យើងនឹងនិយាយឲ្យវាត្រូវគ្នាបងអាហ្នឹងរួមសាមគ្គីគ្នាល្អបើមិនចឹងទេយ៉ាបញ្ញាញោមអើយវាចាររបស់យើងណាតោះថាតោះថាកើតទេអញ្ចឹងយើងទៅចាំរួមនេះចាំនិយាយមួយអញ្ចឹងទៅអ្នកណាគេដែលថាល្អល្អគ្រប់10អត់មានទេឥឡូវមានញោមមានទេញោមមើលថាសួរមើលណាល្អគ្រប់10មានទេអត់មានទេវានៅខ្វះនេះនៅខ្វះនោះអញ្ចឹងយើងជួយបំពេញគ្នាអ្នកភូមិស្រុកយើងតាយល់ទេញោមយើងគុំបន្ទោសគុំអីចឹងទៅអញ្ចឹងវាចាយើងនឹងនិយាយជួយគ្នាសម្របសម្រួលគ្នាអញ្ចឹងទៅអាហ្នឹងសាមគ្គីគ្នាល្អតែមិនចង់និយាយសាមគ្គីណាណែសាមគ្គីហើយដល់ចិត្តគំនិតយើងរួមគ្នាអញ្ចឹងទៅសុបាយចិត្តទៅក្នុងបនរបស់យើងហ្នឹងហើយដល់ពេលយើងបានសាមគ្គីរួមគ្នាអញ្ចឹងហើយបនហ្នឹងវាមានប្រយោជន៍អីខ្លះញោមមើលទី1យើងបានមកជុំគ្នាបានប្រគេនចង្ហាន់ព្រះសង្ឃបានបនមកយើងហើយមួយផ្នែកទៀតបានតំណាញោមបានដល់ពុកប្រការីជនបានដល់ណាបានដល់មេតាបេតាឬក៏ឋានអ្នកអីគេអ្នកចាស់ស្រុកអីដែលគាត់អត់អាហារហូបចុកដែលញាតិញោមគិតថាអូអ្នកប្រែតអ្នកអត់អ្នកឃ្លានអ្នកខ្មោចអត់ទីពឹងអីហ្នឹងញាតិញោមមែនអត់ទេមែនអត់អញ្ចឹងយើងធ្វើបុណ្យហ្នឹងឲ្យទឹះទៅទៅណាធ្វើបុណ្យហ្នឹងឲ្យទឹះទៅដល់ពុកប្រការីជនរបស់យើងផងអ្នកដែលអត់ទីពឹងហ្នឹងផងអ្នកខ្លះស្លាប់ទៅអត់មានញាតិទៅទឹះឲ្យទេណាញាតិញោមអញ្ចឹងបានយើងហ្នឹងឯងនាំគ្នាធ្វើទៅបនភូមិហ្នឹងឯងអញ្ចឹងទៅយើងធ្វើបនទៅឲ្យដល់ពួកហ្នឹងទៅពួកហ្នឹងក៏មិនសូវមករស់រឿងយើងដែរមែនអត់យល់មែនអត់អញ្ចឹងយើងបានសុខភូមិសុខយើងហ្នឹងធ្វើហ្នឹងដើម្បីឲ្យថាសុំសេចក្តីសុខសុំសេចក្តីសុខឲ្យត្រឹមទៅទៅយើងធ្វើបនហ្នឹងតក្កណានុប្រទានទៅទៅដល់ទៅមុនប្រសងមកទោះបីរាប់បាត់អីមិនរាប់បាត់អីប្រគិនញ៉ាំលោកប្រសងហ្នឹងអាហ្នឹងវាដូចតែគ្នាទេយល់អត់ទេណាបើខ្លាចបនអត់ទេបើអត់ខ្លាចទេថ្ងៃក្រោយទៀតបើគេធ្វើបនភូមិទៀតមកឲ្យច្រើនមកណាមួយថ្ងៃគុំខ្លាចបនអីហ៎ពួកយើងតែញោមតាមកពិតបនរបស់គ្នានឹងមកភូមិចាក់ត្រឡប់នឹងអត់មានក្មេងអត់មានចាស់អត់មានប្រុសស្រីអីទេបននឹងគឺមិនត្រូវខ្លាចទេហ្មងអញ្ចឹងប្រពុតព្រះអង្គសម្ដែងថាម៉េចថាមនាលពិខុសទាំងឡាយអ្នកទាំងឡាយគុំខ្លាចបនយល់ទេយោឯលើតែអញ្ចឹងលើតែពិខុសតែមិនមែនតម្លៃអា
អីឧបាសកបាសិកាណាប្រពុតថាកុំអោយខ្លាចបនមានតែបខោតាអញ្ចឹងញោមលេងមកដែរឲ្យទៅលោកមកមានធ្វើបនកើតទេញោមអញ្ចឹងអត់ទេមនាលវិខោទាំងឡាយហ្នឹងគូទូទៅទាំងអស់សម្រាប់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គ្នាហ្នឹងព្រះអង្គសម្ដែងថាកុំខ្លាចបនដល់ពេលយើងអត់ទេឃើញញោមបននាំគ្នាវៀងព្រោះបនខ្ញុំឯងខ្ចីទៅទេបននឹងនឹងឯណាណៃហងពេលទេអត់ហ៊ានទៅខ្លះខ្លាចមកអីមានណាណៃអញ្ចឹងអត់ទេព្រះអង្គសម្ដែងថាកុំឲ្យខ្លាចបនពីព្រោះអីញោមបានកុំឲ្យខ្លាចបនបនស្អីគេញោមបនលោកសម្ដែងថាគឺជាឈ្មោះនៃសេចក្តីសុខបននេះឯងគឺជាការនាំមកនៅសេចក្តីសុខកាលណាបើយើងធ្វើសេចក្តីល្អដោយកាយដោយវាចាដោយចិត្តរួបរวมសាមគ្គីគ្នាប្រព្រឹត្តទៅជាបនហ្នឹងនាំឲ្យយើងបាននៅសេចក្តីសុខសេចក្តីចម្រើនញាតិញោមប្រាថ្នាអីញាតិញោមប្រាថ្នាទ្រព្យសម្បត្តិប្រាថ្នាសុខចម្រើនទៅណាទៅណីគឺដោយសារអាស្រ័យបននេះឯងហើយចុះបើយើងខ្លាចបនយើងអត់ធ្វើបនបានសុខអីញាតិញោមបានសុខអត់អត់ទេអញ្ចឹងព្រះអង្គសម្ដែងថាសុខនេះសុខរហូតទៅដល់ព្រះនិព្វានញាតិញោមយល់ទេបើសុខទាំងបច្ចុប្បន្នរហូតទៅដល់ព្រះនិព្វានសូមអនុមោទនា